អាទួលប្រវេតព្រមទាំងញោមត្រៃនៅខាងណាភ្នំពេញហើយគាត់មកធ្វើវិការនៅអូនជាចាត់គេហ្នឹងទីតាហ្នឹងគាត់ទីថ្ងៃកឋិនថាទៅញោមចាស់ចាស់ហើយកន្លែងមួយហ្នឹងនៅពេលអញ្ចឹងមួយគឺបាន10 11ដល់ថ្ងៃហ្នឹងមកបានយកខ្លួនហ្នឹងមកជួបចាស់ចាស់ទាំងស្រីខ្ញុំបងចាស់ថាញ៉ាំបានបងបានសល់ហើយស្មាបានដាក់បច្ច័យលើភួយបងហ្នឹងមកមើលជូនដល់និយាយថាចាស់ទៅណាណាស់មកជូនញោមណាជូនណាស់ញោមភួយអាបានដាក់បច្ច័យបានដល់ភួយហ្នឹងអាហ្នឹងអូញោមណាអាញោមជូនមកបានអីបងច្រើនមែនបានគួយផងបានបច្ច័យផងយើងទៅបានអត់ចិត្តមកគាត់មកមកមកគាត់យកបច្ច័យច្រើនអានោះបានសុំហើយគ្រូមកបច្ច័យមកបានយកទៅជិះទៅ